បាទបងប្អូនទាំងអស់គ្នាលទ្ធផលរវាងប្រ៊ុយណេនិងទីម័រគឺជាលទ្ធផលមួយដែលពាក់ព័ន្ធនឹងក្រមជំនួសជាតិកម្ពុជានៅក្នុងពានរង្វាន់ AFF MBCBC Electric Cup បងប្អូនបាទជំនួយ sou បងប្អូនដែលគ្រប់គ្រងវិស័យបាល់ទាត់ជាតិបងប្អូនដែលគ្រប់គ្រងគូប្រេសជាតិបងប្អូនដែលគ្រប់គ្រងទូទាំងប្រទេសយើងឃើញថាការប្រកួតជប់មិញនេះ Play off ដែលផ្សាយបន្តដោយ BTV ការប្រកួតរវាងម្ចាស់តេបរុយ ਨੇ និងទីម៉ុលេសការប្រកួតនេះគឺជាការប្រកួត Play off ដើម្បីក្រុមមួយឡើងទៅកាន់វគ្គបន្តទៀតនៃពានរង្វាន់ AFF Mitsubishi Electric Cup ឆ្នាំ2024ដែលនឹងចាប់ដើមនៅខេត្តធ្នូខាងមុខនេះអញ្ចឹងយប់នេះឃើញថាក្រុមទីម៉ុលេសទេបាន យកឈ្មោះក្រុមម្ចាស់ផ្ទះសមុយត្រង0ដែលរកគ្របបាល់បញ្ចូលទីនៅវគ្គទី2បាទឬក៏តង់ទី2ដោយប៉ាឡូកាលីប៉ាឡូកាលីនេះក៏ជាខ្សែប្រយុទ្ធមួយមិនធម្មតាដែររបស់ទីម៉ុលេសទេបងប្អូនឯងតាមដានពីរង្វាន់ AFF Championship បានដឹងបងប្អូនឯងស្គាល់បាល់ទីម៉ុលວ່າគេជិះដឹងហើយថាគេគឺជាខ្សែប្រយុទ្ធម្នាក់ដែលកំពុងតែលេងនៅលីក កំពូលរបស់អេនដូនេស៊ីជាងគុណភាពរបស់គេគឺមិនធម្មតាបាល់យុវមិញបើមិនមែនបាល់ឡូកាលីវាហាក់ដូចអាចមានការប្រែប្រួលឬក៏អាចຕាត់មិនចូលពីព្រោះមកក្របនៃទទី60ជាងបងប្អូនអើយបាល់ហ្នឹងគឺអូសទៅបាទពីខាងស្ដាំទៅគឺអ្នកចាំទីបិទមុមក្រោមឲ្យសឹងទៅអស់មុមឲ្យប៉ុន្តែក៏អាចຕាត់បាល់បយោទីបាទគេហៅថាຕាត់ យកកែងខាងលឿហ่ะកែងកែងកែងបើមើលពីខាងយើងកំពុងតែមើលទីនេះទៅខាងឆ្វេងដៃវិញណាឬក៏ខាងស្ដាំដៃអ្នកចាំទីអញ្ចឹងគឺក្របបាល់នេះគឺជាក្របបាល់ទទួលជ័យជំនះហើយជើងទី2នៅថ្ងៃទី15បាទ15ខែតូឡាខាងមុខហើយការលេងក្នុងដីដែលទីម័ររៀបចំនោះគឺរៀបចំនៅស្ដាតឈុនបូរីរបស់ថៃបាទនៃ ឈុនវរីបែកបន់នៃលីកទី2របស់ថៃអញ្ចឹងលាញនៅទឹកដីឈុនវរីដែលស្អាតតាកលថានៅទីមនោះគឺមិនទាន់មានស្តង់ដាដែលអាចគ្រប់ចំការប្រកួតឬក៏ទទួលម្ចាស់ផ្ទះក្នុងការប្រកួតនានាបានអញ្ចឹងហើយក៏ទៅលាញនៅយកទឹកដីឈុនវរីបងប្អូនហេតុអីបានខ្ញុំនិយាយគូនេះដោយសារតា បាទក្រមទីម័រនិងប្រ៊ុយណេនេះបាទក្រមណាឡើងក្រមនោះនឹងគេហៅថាឡើងទៅកាន់វគ្គបន្តទៀតស្ថិតនៅក្នុងពូលជាមួយនឹងកម្ពុជាបាទស្ថិតក្នុងពូលជាមួយនឹងកម្ពុជាពូលកម្ពុជាមានម៉ាឡេស៊ីមានបាទសង្ហបរីនិងមានបាទជើងឯកបាទចរើនសម័យគឺថៃបាទអញ្ចឹងនេះគឺស្ថាបតែក្រមដែលដែលពាក់ព័ន្ធគ្នាហើយគុណភាពរបស់ទីម័រឡេសនេះពេលបច្ចុប្បន្នគឺ អើគេថាក្រមដែលមិនអាចមើលស្រាវបានណាបាទទៅបីជាលីងប៉ារយៈចុងក្រោយនេះបើនិយាយពីប៉ះមួយខែនេះតែប៉ែដែលយើងត្រៀមជួបនេះគឺវត្តចាញ់ឆៃនេះតែប៉ែ3040ក៏ពិតមែនប៉ុន្តែដោយសារតែការប្រែប្រួលរបស់ឆៃនេះតែប៉ែនឹងគឺខាងខាងដែរបើខាងណាស់ពេកមានក ලා ការចូលសញ្ជាតិមានអីហောင်းប៉ុន្តែគុំភ្លេចថាពីមុនមកយើងចាញ់យើងឈ្នះទីមូលចរានចរានប៉ុន្តែរយៈក្រោយនេះគឺយើងអឺប៉ះមួយទីមូលដូចឆ្នាំ2012យើងចាញ់រហូតដល់ 5.61នោះបាទ5.61នោះបាទបើយើងនិយាយអំពីបាទការលេងយុទ្ធមេញប្រ៊ុយណេនោះគឺមានឱកាសក្នុងការទាត់ទីច្រើនច្រើនដូចគ្នាហើយយើងឃើញថាបើនិយាយពីការសុទ្ធនោះគឺប្រហែលប្រហែលគ្នាទេគឺតិនណៃបានបង្ហាញថាទីម័រទាត់14ជើងហើយប្រ៊ុយណេទាត់15ជើងតែការគ្រប់គ្រងបាល់បាទប្រ៊ុយមេបានតែ34ទេការគ្រប់គ្រងរបស់ទីម័ររហូតដល់66%ហើយបើនិយាយពីសុទ្ធចំកូនដៅប្រ៊ុយណេ5ជើងហើយ អឺខាងទីម៉ុលេសហ្នឹងគឺសុទ្ធរហូតដល់5 6ជើងឯនោះបាទសំចំគូដៅបងប្អូនណាបាទអញ្ចឹងពេលនិយាយទៅគឺក្រៅគុកក្រងការស្គ្រីបសង្កត់ហ្នឹងឃើញថាបាទទីម៉ុលេសគេមានព្រៀបហើយ10នេះគឺអាចនឹងមានព្រៀបនៅទឹកដីបាទឆុនបូរីទៀតដែលគេយកទឹកដីឆុនបូរីធ្វើជាទឹកដីប្រកួតរបស់ខ្លួនបច្ច័យបងប្អូនថាការប្រកួត AAF Championship នឹងចាប់ផ្ដើមបាទគឺខែធ្នូ អង្គមឹកនេះហើយបាទខែធ ्रू ខាងមុខនេះហើយហើយក្រមគូប្រៃកម្ពុជាយើងធ្វើម្ចាស់ផ្ទះបាទពីប្រគួតបាទម្ចាស់ផ្ទះទលនឹងអឺបោកឆាកដំបងគឺថ្ងៃ8ខែធ្នូនេះគឺកម្ពុជាត្រូវប៉ះនឹងมาเลเซียដែលយើងទទួលធ្វើជាម្ចាស់ផ្ទះហើយការរៀបចំនោះអាចនៅពហុគលាឋានជាតិឬក៏អាចនៅ អឺមរតកដេជូយើងមិនតានដឹងច្បាស់ទេណាបាទហើយយើងចាំតាមតាមអ្នកនគ្នាហើយម្ចាស់ផ្ទះមកប្រកួតទៀតនោះគឺកម្ពុជាអាចទទួលនឹងប្រ៊ុយណេនិងទីម័រនេះឯងដែលខ្ញុំនិយាយថាពាក់ព័ន្ធអញ្ចឹងអឺក្នុងកម្មវិធីប្រកួត AFL Championship ពីមុនក៏លេងទៅទឹកដីកម្ដាលដែរប៉ុន្តែដើម្បីឲ្យបាល់ទាត់កាន់តែមានការគ្រប់គ្រងហើយធ្វើឲ្យអ្នកគ្រប់គ្រងរបស់យើងមានឱកាសគ្រប់គ្រងក្រុមជំនួយជាតិផងនោះគេចាប់ដើមរៀបចំកម្មវិធីនេះតាំងពីឆ្នាំ2018មកគឺថាលេង កៅក្រៅក្នុងដីពីរប្រគួតយ៉ាងទៅហើយក្រៅក្នុងលេងក្រៅដីហើយក្រុមផ្សេងផ្សេងក៏ដូចគ្នាដែរបាទដូចថៃអីគេលេងក្នុងដីពីរប្រគួតយ៉ាងដែរទៅប៉ាស់ម៉ាឡេនិងប៉ាស់កម្ពុជារបស់យើងគឺថៃបាទហើយក្រុមម៉ាឡេក៏លេងក្នុងដីពីរប្រគួតដែរបាទម៉ាឡេស៊ីទៅប៉ាស់ប៉ ्रू យណេឬមួយក៏ទីមួឬមួយក៏ការប្រគួតទី2របស់គេនោះគឺប៉ាស់ បាទมาเลเซียប៉ះនឹងសង្ហបរីបានអញ្ចឹងគឺក្នុងមកក្រុមគឺអាចធ្វើជាម្ចាស់ផ្ទះបានពីរពីរប្រកួតដោយទីមកក៏បានពីរប្រកួតដែរបាទបើសិនជាឡើងមកគឺប៉ះសង្ហបរីនិងប៉ះថៃអញ្ចឹងទៅអញ្ចឹងក្រុមទាំងអស់នៅក្នុង pool ដែលមាន5ក្រុមហ្នឹងគឺធ្វើម្ចាស់ផ្ទះបានពីរពីរប្រកួតដើម្បីផ្តល់ឱកាសឲ្យអ្នកគ្រប់ត្រួតរបស់យើងទៅគ្រប់ត្រួតឲ្យបានច្រើនកកឲ្យហើយបានទស្សនាក្រុមជាជាតិរបស់ខ្លួនលេងផងមិនដូចរដងមួយតែតាមទូទស្សន៍ ទៅលេងនៅថៃអញ្ចឹងមើលមើលតែតាមទូទោសទៅលេងឥណ្ឌូនេស៊ីតាមទូទោសមើលលេងនៅសង្ហពរិយតាមទៅទូទោសបាទហ្នឹងគឺតាំងពី2006 96រហូតដល់2016យើងមិនទាន់មានការលេងក្នុងដីរបស់ខ្លួនទេនៅក្នុងពីរង្វាន់នេះក្រុមណាធ្វើម្ចាស់ផ្ទះក្រុមនោះបានឱកាសទៅទស្សនាច្រើនទៅបាទតែតាំងពី2018មក2018 20បាទរហូតដល់2022 2024មកគឺរហូតដល់ពេលនេះគឺ 4សមីហើយដែលរៀបចំឲ្យមានការប្រកួតបាទក្នុងផ្ទះបាទពីប្រកួតដើម្បីឲ្យអ្នកគនត្រូលជាតិយើងអាចគនត្រូលបានជំរាបលាជួបគ្នាវីដេអូក្រោយទៀតកុំភ្លេច Subscribe YouTube របស់ខ្ញុំ CT Sport Page Sporty Fresh និង Thon Tet ហើយបើ YouTube អីបងប្អូនអាចដាក់កណ្ដឹងផងពីព្រោះវាខ្លះអឺជាទូទៅខ្ញុំផុសលើ YouTube មុនបាទបាន Facebook តាមក្រោយជំរាបលាជួបគ្នាវីដេអូក្រោយ